ធំផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសួស្ដីបាទខ្ញុំឈ្មោះវិចិត្រដាមរាខ្ញុំមានអាយុ20ឆ្នាំខ្ញុំគឺជាសិស្សនិស្សិតនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញឆ្នាំទី3តាមដែរអងៃជានិស្សិតមានភាពមមាញឹកច្រើនទេក្នុងការសិក្សាបាទមានភាពមមាញឹកច្រើនដែរបងបន្ទាប់ពីពួកខ្ញុំបានបញ្ចប់ការសិក្សាខ្ញុំក៏បានសម្ដែងជាលក្ខណៈរួមបទកូរ៉េដើម្បីឲ្យមិត្តភ័ក្ដិខ្ញុំបានទស្សនាតាមដែរបងចង់ដឹងថាតាមដែរចេះច្រៀងយូរហើយនៅបាទចេះច្រៀងខ្ញុំចេះច្រៀងតាំងពីក្មេងបងតាំងពីក្មេងលក្ខណៈទូទៅដូចនៅតាមដូចរបៀបថាពេកច្រៀងអីចឹងទៅបាទបាទផ្ដើមកំណត់មួយគឺថាខ្ញុំចង់ចូលខាងសិល្បៈដូច្នេះខ្ញុំឃើញទៅគឺធ្វើឲ្យខ្ញុំមានចំណាប់អារម្មណ៍ខ្លាំងខ្ញុំក៏ដាក់ទឹកចិត្តថាខ្ញុំនឹងមកប្រឡងមិនដូចជាភាពអស្ចារ្យក្នុងកម្មវិធី The Voice Cambodia ទើបឲ្យដាំរ៉ាលះបង់នូវភាពអៀនខ្មាស់ក៏ដូចជាការដែលយើងមិនក្លាហានជំរុញឲ្យទៅជាមានភាពជឿជាក់លើខ្លួនឯងបែបនេះបាទដោយសារតែមិត្តភ័ក្ដិបងប្អូនគាត់បានប្រាប់ខ្ញុំច្រើនដែរថាខ្ញុំមានសមត្ថភាពខ្ញុំគួរតែបញ្ចេញបាទបងបន្តិចទៀតនេះខ្ញុំនឹងឡើងទៅបញ្ចេញសម្លេងដើម្បីឲ្យគ្រូបង្វឹកហើយណាក៏មានម្នាក់នៅក្នុងចំណោម4នាក់គាត់នឹងជួយយកខ្ញុំដែរខ្ញុំគឺជាបេក្ខជនរបស់ The Voice មួយរូបខ្ញុំសង្ឃឹមថាខ្ញុំនឹងយកជ័យលាភីនៅក្នុងកម្មវិធីនេះឲ្យបានIf I was your boyfriend and never let you go I could take your places you ain't never been before Baby take a chance, oh you never ever know I got money in my hands that I really like to blow Swipe on you Chilling by the fire while we eating fondue I don't know about me, but I know about you So say hello to Pozola in a 3-2 Swipe I like to be everything you want Hey girl, let me talk to youIf I was your boyfriend I never let you go I keep you on my arm, girl You'll never be alone I could be a gentleman Anything you want If I was your boyfriend I never let you go I never let Tell me what you like, yeah Tell me what you don't I could be a butterfly, be a fly, let it blow I never wanna fight, yeah you already know I'ma make you shine bright Like you're laying on my scope Girlfriend, girlfriend You could be my girlfriend You could be my girlfriend I tilt the world and Make you dance to a spin in a twirl And voice going crazy on a soup like a world west I like to be Everything you want Hey girl Let me talk to youIf I was your boyfriend, never let you go I keep you on my arm, girl You'll never be alone And I will be your gentleman Anything you want
give me a chance. Cause you're all I need, girl. Spend a week with your boy, I'll be calling you my girlfriend. សួស្តីអូនឈ្មោះអីដែរឈ្មោះវិចិត្រដាមរ៉ាបងឈ្មោះរ៉ាអូខេអូរ៉ាអាយុប៉ុន្មានអូនអាយុ20ឆ្នាំបង20ឆ្នាំអូហើយស្រុកកំណើតស្រុកកំណើតនៅខេត្តព្រះសីហនុបងនៅខេត្តព្រះសីហនុចំណុចពិសេសគឺបងអូនប្រហែលជា fan របស់ Justin Bieber បងអូនលើកបទនេះយកមកច្រៀងគឺធ្វើឲ្យកម្មវិធីរបស់យើងសប្បាយមួយទៀតគឺបងអូនអាចរ៉ាបបានយ៉ាងល្អតាន់ចង្វាក់ពិសេសមែនតើជាចំណុចខ្វះខាតបងប្អូនគឺតិចបំផុតត្រង់ថាផ្ដើមដំបូងគឺប្រើសំឡេងខ្មៅបងប្អូនអត់ទាន់ប្រើវាបានល្អហើយនៅក្នុងបទចម្រៀងទាំងមូលគឺត្រូវប្រើការផ្លាស់ប្ដូរសំឡេងច្រើនប្រភេទជាពិសេសគឺសំឡេងខ្មៅដែលបងប្អូនមានការខ្វះខាតបន្តិចបន្តួចប៉ុន្តែបងប្អូនក្លាហានស្ដាប់ទៅគឺបទនេះគឺសប្បាយហើយបងប្អូនអាចប្រើមនោសញ្ចេតនានៅក្នុងបទចម្រៀងថាស្ដាប់ទៅគឺសប្បាយហើយបងសរសើរមួយទៀតគឺការរ៉ាបត្រូវចង្វាក់ល្អបានល្អចំណុចខ្វះខាតគឺតិចបំផុតហើយសូមចូលរួមអបអរសាទរដើម្បីឲ្យបងប្អូនបានក្លាយទៅជាកូនក្រុមរបស់កញ្ញាពេជ្រសុភាអរគុណខ្ញុំលើសូរសំឡេងមិញខ្ញុំស្មានតែងាកមកប្រហែលជាអាវ hip hop ឬក៏ខោដូចថាចង្វាក់អីដូចថា rap អីអញ្ចឹងណាព្រោះសំឡេង rap របស់គាត់គឺល្អមែនតើគាត់ធ្វើបានល្អរ៉ាពេលដែលកន្លែង rap កន្លែងអីហ្នឹងគឺល្អខ្លាំងហើយប៉ុន្តែពេលដែលបងអូនលោតចូលទៅលោតចូលទៅសំឡេងច្រៀងវិញដូចថាយើងភ្លាមភ្លាមពេកដែលសារតែបទចម្រៀងបទនេះអាចចាត់ទុកថាជាបទដែលពិបាកច្រៀងមួយហើយសម្រាប់យើងចាហើយតែបងអូនធ្វើបានល្អនៅក្នុងថ្ងៃនេះហើយជូនពរឲ្យបងអូនជួបនៅជោគជ័យជាមួយនឹងកញ្ញាពេជ្រសុភាចាអរគុណសម្រាប់នេះខ្ញុំក៏យល់ថាកន្លែងរបស់គាត់ខ្ញុំបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំយល់ថានៅស្ទើរបន្តិចសំឡេងច្រៀងដូចថាគាត់ហក់ចូលកន្លែងដូចជាសំឡេងខ្មោចហ្នឹងដោយសារតែបងពិបាកចាបងពិបាកចាក៏ប៉ុន្តែកន្លែងសំឡេងដែលរាប់អំបញ្ញមិញហ្នឹងនាងខ្ញុំនឹងពុតឲ្យខ្លាចជាល្អជាងនឹងទៅទៀតគឺចាពុករំភើបចិត្តណាស់ដោយសារបងប្អូនរបស់យើងមិញគាត់ទះដៃតាមចង្វាក់ភ្លេងបងប្អូនរើសបត់បានល្អច្រៀងទៅគឺថាធ្វើឲ្យយើងរន្ធើនហ្មងបាទហើយជាពិសេសបត់ហ្នឹងត្រូវចំណុចចិត្តយុវវ័យចាបាទគឺជាភាពក្លាហានរបស់គាត់មួយតែយើងប្លែកទេមែនទេដោយសារតែយើងទំនិបបគេនេះបានបត់ hip hop បត់ញាក់ពួកខ្ញុំនៅខាងក្រោយមិញរំនៅហ្នឹងអរគុណឲ្យសំឡេងនៃការច្រៀងបត់ញាក់របស់បងអូនល្អនឹងឲ្យគ្រាន់តែថាចំណុចខ្វះខាតតែប្រហែលក៏បានប្រាប់ហើយអញ្ចឹងពេលខ្លះក៏ដូចយើងអាចបែងចែកអារម្មណ៍ច្រៀងរបស់យើងនៅពេលដែលយើងរ៉ាប់ហ្នឹងអារម្មណ៍របស់យើងផ្សេងមួយទៀតយើងកំពុងតែរ៉ាប់អូខេតែពេលដែលយើងចូលអារម្មណ៍មួយច្រៀងយើងដាក់អារម្មណ៍ទៅតាមអ្វីដែលយើងចូលទៅក្នុងលក្ខណៈច្រៀងវិញអញ្ចឹងបងអូននឹងបានជោគជ័យនៅក្នុងកម្មវិធី The Voice Cambodia មួយនេះអរគុណគាត់ចាអរគុណអរគុណ If I was a boyfriend never let you go យេអរគុណអរគុណនេះធ្វើបានល្អមែនទេអានេះខ្ញុំចុចយកគាត់នឹងគឺដូចថាតែគាត់មានសម្លេងរ៉ាប់មួយដែលនឹងខ្ញុំចូលចិត្តហើយអ្វីដែលសំខាន់នឹងខ្ញុំនឹងកែសម្រួលគាត់នៅពេលដែលបន្ទាប់ពីវគ្គនេះអត់តខ្ញុំសន្យាតន្តាអាចនឹង 80% បាត់ផប់ពិបាកជាងខ្លាំងដោយសារអីយើងត្រូវប្រើក្លិកក្លាក់បច្ចេកទេសច្រៀងច្រើនប្រភេទក្នុងបទចម្រៀងមួយនឹងគឺអាចផ្លាស់ប្ដូរសម្លេងរហូត
Voice Cambodia ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ